រទេសមានរឿងរ៉ាវច្បាំងគ្នាអីចឹងទៅយើងអ្នកកាន់សិលកាន់ធោះអីហ្នឹងគួរឈឺឆ្អែលអត់អឺរឿងនេះយើងមិនមែនរស់ក្នុងព្រៃទេយើងរស់ក្នុងស្រុកយើងរស់ក្នុងសង្គមយើងត្រូវតែដឹងយើងត្រូវតែគិតអ្នកណាដែលលះបង់ប្រហែលព្រះសម្មាសម្ពុទ្ធនោះតែព្រះអង្គនៅតែគិតអញ្ចឹងបើព្រះអង្គមិនគិតរឿងមនុស្សទេព្រះអង្គអត់សំដែងធម៌ហ្នឹងទេរឿងដែលព្រះអង្គខំសំដែងធម៌មកពីខ្វល់រឿងមនុស្សហ្នឹងតាបើព្រះអង្គយើងគិតមើលព្រះអង្គអស់កិលេសលះបង់រាជវង្សលះមែនលះដើម្បីខ្លួនព្រះអង្គប៉ុន្តែមិនមែនលះអស់ដោយឈប់ខ្វល់ទេលះខ្លួនឯងដើម្បីគិតអ្នកដតីផ្សេងគ្នាអញ្ចឹងមិនមែនមិនលះអារឿងអ្នកដតីអញឈប់គិតដែរព្រោះអញឈប់គិតហើយមិនមែនអញ្ចឹងទេមកពីព្រះអង្គគិតគេហ្នឹងឯងបានព្រះអង្គត្រូវលះខ្លួនឯងណាអញ្ចឹងរឿងប្រទេសជាតិជារឿងទាំងអស់គ្នាវាមិនមែនរឿងយើងម្នាក់ទេណាតែកាលណាយើងអត់គិតធ្វើម៉េចនឹងប្រទេសជាតិនឹងរុងរឿងរីកចម្រើនបានឧទាហរណ៍ដូចជាអ្នកប្រាជ្ញយើងសម័យពីដើមអញ្ចឹងបើបួសយករួចខ្លួនលោកខំប្រែបីដកទុកឲ្យយើងធ្វើអីសម្ដេចប្រសង្ឃរាជជួនណាតអីអញ្ចឹងបើលោកគិតថាដើម្បីតែសុខដើម្បីតែស្រួលឆាន់ស្រាប់សឹងស្រាប់ទៅខំប្របាក់ទៅរៀបវចនានុក្រមទុកធ្វើអីមកពីចង់ឲ្យជាតិនឹងវារីកចម្រើននឹងបានខំនឹងហ្នឹងប៉ុន្តែវាមិនមែនខំដើម្បីខ្លួនឯងវាខំដើម្បីគេអ្នកដែលលះបង់អ្នកដែលមានធម៌មែនទេនឹងគិតតែត្រូវគិតគូររឿងគេនឹងច្រើនជាងរឿងខ្លួនឯងនឹងអញ្ចឹងពាក្យថាអ្នកប្រាជ្ញពាក្យថាបណ្ឌិតនឹងគឺថាលោកត្រូវខ្វល់រឿងគេនឹងច្រើនជាងតែម្ដងណាបានសង្គមចេះតែចងចាំចេះតែគោរពនឹងដោយសារអីវាបានផ្ដល់ប្រយោជន៍ដល់សង្គមណាមកព្រោះសង្គមចេះតែគិតទៅដល់នឹងហើយបើសម្រាប់អ្នកមិនមានគុណធម៌គិតទៅសប្បាយខ្លួនឯងយើងខ្វះណាស់អ្នកមានស្រុកខ្មែរយើងម្នាក់អាត្មាលើតាមគេអ្នកខ្លះកណ្ដស្រីស្នែ200អ្នកជាងអីចឹងណាហ្នឹងលើគេថាទេមិនដឹងចឹងមែនអត់ទេណាកណ្ដធ្លាប់ជាសងសាធ្លាប់ជាស្រីស្នែអីហើយអោយលើចាយបើកកុកសួរថានៅហ្នឹងងាប់ទៅវាល្បីស្អីបានវាលុយទៅពេលមានលុយចាយចឹងហ្នឹងប៉ុន្តែវាអត់បានចាយដល់សង្គមទេការឲ្យហ្នឹងក៏មិនមែនឲ្យសុខដល់គេឲ្យបំរើតណ្ហាខ្លួនឯងដដែលដល់របៀបអញ្ចឹងគ្មានពីណាយកមកធ្វើជាគំរូទេតែនិយាយវិញតិចតែនឹងយើងជឿកាយើងគិតអូយអ្នកណានិយាយពីសង្គមច្រើនអីសង្គមច្រើនយើងចេះតែចែកសង្គមឲ្យដាច់ពីខ្លួនឯងអញ្ចឹងពាក្យថាសង្គមចាប់ពីពីរអ្នកឡើងទៅវាសង្គមហើយប៉ុន្តែយើងទុកធោទេស្នាមទុកឲ្យទៅលោកទុកឲ្យទៅនៅវត្តអញ្ចឹងហើយបានធោចូលទៅជួយសង្គមយើងវាអត់កើតរឿងវាអញ្ចឹងឧទាហរណ៍ថាទេរឿងលួចមួយចោះអតនីទាននេះវេរមណីសិក្ខាបទំសមាទិយាមិទេរឿងលួចមន់លួចទាលួចកោលួចកបីអាហ្នឹងអត់អីហើយវាទេលឿងរេចរេចការលួចប្រាក់រេចការឬក៏ពុករលួយអីចេះលួចប្រាក់បៀវត្តរបស់រេចការលួចលុយរបស់គ្រូក៏ថាប៉ះពាល់នយោបាយអាហ្នឹងលួចអតនីទានហើយនោះឃើញណាអាហ្នឹងអីមិនត្រូវសំដែងត្រូវនិយាយអាទៅនោះពពុតមិនមែនបដៅត្រឹមមនុស្សធម្មតាព្រះអង្គទៅបដៅស្ដេចទៀតណាឲ្យស្ដេចមានទស្សពិតរាជធរហេតុអីបានព្រះអង្គត្រូវទៅសំដែងឲ្យស្ដេចមានទស្សពិតរាជធរគឺអណិតរាជហ្នឹងណាអាហ្នឹងមិនគិតសង្គមឃើញអត់ព្រះអង្គនិយាយអំពីនយុកធរភាពជាអ្នកដឹកនាំហ្នឹងត្រូវមានធរប្រមាណនៅក្នុងខ្លួនហេតុអីបានព្រះអង្គត្រូវបរៀនអ្នកដឹកនាំហ្នឹងថាមកពីអ្នកដឹកនាំមានឥទ្ធិពលទៅលើប្រជារាស្ត្របើកាលណាអ្នកដឹកនាំហ្នឹងអត់មានធរនៅក្នុងខ្លួនទេវានោះគឺទៅងាប់ប្រជារាស្ត្រហើយនោះអញ្ចឹងបានព្រះអង្គត្រូវសំដែងនយុកធរចំពោះអ្នកដឹកនាំ
នឹងក៏ជាការរឿងគិតសង្គមព្រះអង្គមិននៅអត់គិតអីណាឃើញទេមានទាំងអស់អត្រូវសំដែងពីទួនាទីស្វាមីទួនាទីភរិយាសិតទៅគិតរឿងសង្គមទាំងអស់ហ៎ឪពុកម្ដាយនិងកូនកូននិងឪពុកម្ដាយកម្មករនិងតកែតកែកម្មករអឺមិត្តភ័ក្ដិនិងមិត្តភ័ក្ដិត្រូវធ្វើយ៉ាងណាជាមួយមិត្តអាមាត់មានទាំងអស់មើលថានៅក្នុងសង្កេលកៈហ្នឹងហើយមែនតែនទៅអ្នកមានគុណធម៌អ្នករសាសិលត្រូវតែគិតពីសង្គមច្រើនជាងមនុស្សធម្មតាហ្នឹងវាយើងនិយាយឲ្យដល់មែនតែនប៉ុន្តែយើងជាយល់ច្រឡំមកបុះហើយឈប់ខ្វល់គឺទុកលោកម្លែកចឹងទៅអញ្ចឹងមនុស្សមានសមត្ថភាពគិតធៀបចោលចឹងទៅជួយសង្គមអត់កើតតែនេះគឺថាអ្នកធម៌អ្នកអាចគំគិតដល់ម្លោះហើយយូរយូរទៅរស់នៅបាយបាតហ្នឹងអត់បានធ្វើការងារអប់រំដល់សង្គមអញ្ចឹងទៅយូរយូរដូចបញ្ញាក្អែកហ្នឹងដល់ដើមឈើសង្គមមួយហ្នឹងងាប់ទៅវាមិនងាប់ទៅសង្គមហ្នឹងណាអាបញ្ញាក្អែកនៅលើហ្នឹងវាងាប់ដូចគ្នាហ្នឹងហ្នឹងអញ្ចឹងនេះស្មានមិនទៅដល់ថាបញ្ញាក្អែកអីប៉ុន្តែគាត់ថាបើយើងរស់ឧទាហរណ៍សូម្បីតែអ្នកបួសក៏ដោយចឹងរស់ដោយសារប្រជាជនចាំដាក់បាតអីហ្នឹងយើងអត់ខ្វល់ខ្វាយអប់រំអត់ខ្វល់ខ្វាយផ្ដល់ចំណេះដឹងអប់រំឲ្យធ្វើល្អអជាស្រឡាញ់គ្នាអជាជួយគ្នាហ្នឹងធ្វើការងារសង្គមទាំងអស់ហ្នឹងបើអត់ធ្វើអាតំណឹងទេសង្គមនឹងវឹកវរសួរតែនៅតណានៅក្នុងមហាកោបាលសោតក៏អញ្ចឹងដែរព្រះអង្គសម្ដែងថាអានៃកោបាលហ្នឹងត្រូវតែអុចភ្លើងបំពុះភ្នក់ភ្លើងឲ្យកោដេកបានស្រួលមានន័យថាយើងដែលជាសមណៈបព្វជិតអីជាដើមហ្នឹងត្រូវសម្ដែងធម៌បញ្ញុលបរិស័ទហ្នឹងឲ្យមានការយល់ដឹងនៅក្នុងជីវិតកាលណាយល់ដឹងហើយប្រៀបដូចជាកូននឹងដេកស្ងប់កាលណាដេកស្ងប់វាបង្កើតបានជាទឹកដោះណាទឹកដោះទៅក៏វាបានទៅដល់ម្ចាស់នឹងដែរដូចជាសទ្ធាទាយុអីត្រូវប្រគេនបច្ច័យ4អីចឹងទៅហើយដល់តែយើងអត់បានបង្រៀនអត់បានអប់រំអត់បានណែនាំអត់បានដឹកនាំឲ្យទៅរកការរីកចម្រើនវាក្រទាំងអស់គ្នាទៅបានអីស៊ីទាំងអស់គ្នាវាងាប់ទាំងអស់គ្នាហើយនឹងចឹងព្រោះគាត់ថាវាមានកម្រិតនៃការជួយសម្រាប់អ្នកមានធម៌ហ្នឹងវាមានកម្រិតនៃការជួយដោយប្រើបញ្ញាច្រើនជាងហិង្សាបើសម្រាប់ដូចផ្លូវលោកអាហ្នឹងគេប្រើជាងកាលនិយាយមិនត្រូវវាយកាប់ចាក់អីចឹងទៅប៉ុន្តែអ្នកដែលដឹកនាំតាមធម៌នេះត្រូវប្រើឧបាយនៅក្នុងវិធីសាស្ត្រដែលមានដំណោះស្រាយតាមវិធីតិចប្រកបទៅដោយបញ្ញាដូចព្រះមហោសត់ចឹងមើលដូចរឿងព្រោះសារព្រះមហោសត់មកជីវិតរបស់លោកនោះដែររបស់ស្រ័យរឿងគេនឹងឯងណានឹងលោកសន្សំបារមីឲ្យបានជាពុទ្ធផងហើយយើងឯណាទៅជាប្រហែលលោកប៉ុន្តែលោកមកជីវិតរបស់លោកនឹងយើងមើលមើលគ្រប់រឿងទាំងអស់សុទ្ធតែដោះស្រាយបញ្ហាឲ្យគេទាំងអស់ទាំងគាត់ថាដោះវាមិនមែនដោះដោយហិង្សាដោះដោយប្រាជ្ញាដោះដោយវិធីសាស្ត្រមានកលឹះដោះដើម្បីសេចក្តីសុខទាំងអស់គ្នាបើបានជាពុទ្ធនឹងហើយនៅមិនសុខទេញាតឆ្លោះគ្នាទៅដូចជារឿងបដានគ្នាស្ទឹងរោហេណីអញ្ចឹងព្រះអង្គមិននៅស្ងៀមទេដឹងថានគរពីរបំរុងឆ្លោះគ្នាហើយព្រះអង្គទៅដោះស្រាយដែលលើកឧទាហរណ៍ដោយសារតែរឿងទឹកកាលណាទឹកវាខ្វះហើយទំនុកជាមួយគ្នានឹងកម្មកករឆ្លោះគ្នាឆ្លោះដល់មន្ត្រីមន្ត្រីឆ្លោះឡើងទៅដល់ស្ដេចស្ដេចខឹងក្រោតរៀងខ្លួនលើកតបមកបញ្ឈររៀងខ្លួនព្រះអង្គទៅនៅកដាលយើងមើលមើលព្រះអង្គមិននៅស្ងៀមទេបានព្រះអង្គដាក់ប្រស្នាថាមហារាជតើទឹកនេះមានតម្លៃប៉ុណ្ណាតម្លៃវាមិនជាថ្លៃអីទេចុះជីវិតរបស់ក្សត្រទាំងសងខាងមានតម្លៃប៉ុណ្ណាថាកាត់ថ្លៃមិនបានទេ
បានព្រះអង្គសួរថាតើគួរឬយើងត្រូវបង្ហូរឈាមយើងត្រូវលះបង់ជីវិតដើម្បីរបស់មិនមានតម្លៃយ៉ាងនេះព្រះអង្គទៅដោះស្រាយឃើញទេហើយសួរថាបើសង្គមទាំងពីរនឹងឈ្លោះគ្នាច្បាំងគ្នានឹងលោកមានអីឆានអត់ទៅដល់បិណ្ឌបើកមានអ្នកហ៊ានជិញមកដាក់បាត់ទៅវៃគ្នាទៅហើយនោះនឹងអញ្ចឹងយើងកុំភ័យកុំព្រួយអីឃើញប្រសងនិយាយឲ្យដល់សង្គមនោះគឺថាចង់ឲ្យសង្គមនោះមានធម៌អ្នកធំអ្នកអីក៏ដោយលោកនិយាយធម៌អីស្ដាប់ខ្លះទៅលោកមិនមែនទៅដណ្ដើមណែងឯណាដូចថ្ងៃមុនខ្ញុំកណាអាត្មាអីទៅប្រជុំគ្នាធម្មកថាមិនបាច់ភ័យទេចម្រើនពូទៅរាជរដ្ឋាភិបាលឬក៏ស្អីអត់បាច់ភ័យទេអាត្មាតាំងចិត្តជួយអាទាំងអស់ហ្នឹងជួយសម្រាលទាំងរដ្ឋាភិបាលទៀតពីព្រោះយើងដឹងថាវាមានបញ្ហាហើយយើងមិនទៅចង់ធ្វើអីមិនចង់ទៅទម្លាក់អីមិនចង់ទៅធ្វើអីមិនមានកន្លែងណាខ្វះចន្លោះយើងជួយសម្រាលកាលណាមនុស្សមានធម៌ទាំងអស់គ្នាទាំងត្រីរាជការទាំងអស់គ្នាមានធម៌ទាំងអស់គ្នាទៅអ្នកគ្រប់គ្រងខាងលើមិនពិបាកជួយសម្រាលអញ្ចឹងទេជួយសម្រាលទាំងអស់ទៅគ្នានឹងឯងអញ្ចឹងឯងច្រើនដងហ្នឹងប៉ុន្តែទោះជាច្រើនដងយ៉ាងម៉េចលើកមុនហើយនឹងលើកនេះវាអត់ដូចគ្នាទេខុសគ្នាម៉េចមកលើកមុនញោមនៅក្មេងជាងនឹងអាត្មាក៏នៅក្មេងជាងនឹងដែរអាទាខាងក្រៅយើងអាចធ្វើថ្មីបានប៉ុន្តែបើរៀនកាយយើងនេះធ្វើថ្មីអត់បានទេមែនទេយើងអាចផ្លាស់សម្លៀកបំពាក់ថ្មីបានប៉ុន្តែរាងកាយនេះផ្លាស់ថ្មីបានទេអត់ទេណាហើយមិនចំពោះតែអាត្មាឬក៏ញាតិញោមដែលអញ្ជើញមកធ្វើបុណ្យនេះទេណានាណានាក៏ដូចគ្នាជាធัวសម្រាប់មនុស្សសត្វទេវតាមេព្រំមិនមែនពាក្យថាធัวនឹងសម្រាប់អ្នករៀនធัวឯងអ្នកអត់រៀននឹងក៏សម្រាប់ដែរអនិច្ចំទុក្ខំអនត្តានឹងអ្នកកាន់សាសនាអ្នកមិនកាន់សាសនាអ្នកធ្វើបុណ្យអ្នកមិនធ្វើបុណ្យគឺនៅក្នុងឥទ្ធិពលនៃធម៌នឹងហើយជាធម្មតាទេធម្មជាតិបានប្រាប់យើងថ្ងៃតកណវិរៈហើយមិនដែលដើរត្រឡប់ទៅទិសខាងកើតវិញទេតរិះហើយតែងតែទលិចខាងលិចជីវិតយើងអាចយកថ្ងៃមកប្រៀបធៀបដូចគ្នាចឹងដែរប៉ុន្តែថ្ងៃលិចមានពេលកំណត់ច្បាស់លាស់ប៉ុន្តែជីវិតយើងនេះស្លាប់អត់មានពេលកំណត់ច្បាស់លាស់ឯងថ្ងៃលិចមានពេលកំណត់វាសនុករៀបចំសនុករៀបចំថាលើថ្ងៃត្រង់ណាពន្លឺថ្ងៃហ្នឹងនៅសល់ប្រមាណជា6ម៉ោងទៀតបានដល់ពេលថ្ងៃលិចអញ្ចឹងយើងអាចសេរីអាចដាក់ពេលវេលាធ្វើការអីបានប៉ុន្តែជីវិតនេះមកដល់វ័យហ្នឹងអត់អាចកំណត់ថានៅប្រមាណទៀតបានទេអញ្ចឹងមែនទេហ្នឹងថ្ងៃយើងអាចថាបានឥឡូវនេះវាមិនតាន់យប់ទេទោះបីភ្លៀងខ្ជុះអញ្ជួយផែនដីតាមតល់ដល់ពេលវេលាវាអត់លេងថ្ងៃហ្នឹងណាជាយើងនេះកំណត់បានទេអត់ទេជាមួយនឹងភាពមិនទៀងនឹងឯងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាអច្ឆេវតិច្ចមាតប្បង្កោជាញាមរណង្សវេ
កិច្ចដែលគួរធ្វើគួរទៅធ្វើនៅពេលណាដែលនឹកឃើញថាល្អបើយើងគិតថានឹងល្អហើយយើងមិនធ្វើពេលវេលានឹងត្រូវកន្លងផុតទៅហើយមិនដឹងថាតើយើងនៅមានជីវិតនឹងវិលមកធ្វើសេចក្តីល្អនឹងបានទៀតឬក៏អត់នោះទេថ្ងៃដែលកន្លងទៅនឹងអត់ដែលត្រឡប់មកវិញម្សិលមិញមិនដែលត្រឡប់មកវិញទេទោះបីយើងមានលុយ1លានដុល្លារក៏ដោយទិញថ្ងៃម្សិលវិញមកវិញបានទេអត់ទេនឹងមានយ៉ាងណាមានសម្បត្តិមួយពិភពលោកមហាសទ្ធិពិភពលោកទិញអ្វីអ្វីដែលកន្លងទៅមួយវិនាទីមុនដែលកន្លងទៅនេះមកវិញអត់បានណាហើយចាប់អ្វីដែលកំពុងនៅនឹងនឹងថាឲ្យវានៅអញ្ចឹងក៏ចាប់អត់បានទៀតមកដល់បាត់មកដល់បាត់ដោយលោកស្វាតជាយើងថាវេទនានឹងប្រៀបដូចជាក្រពេញទឹកដែលប៉ោងឡើងព្រួយព្រួយព្រួយដែលយើងដឹងសុខដឹងទុក្ខដឹងសុបាយមកខ្ញាក់មកខ្ញាក់ណាអាសបាយណាស់ហ្នឹងវាចាប់ទុកអត់បានដូចក៏ពេញទឹកញាតិយកមើលពេលទឹកឡើងមកឬដីថ្មីបូមទឹកដាក់ស្រែថ្មីថ្មីដីវាប្រហោងទៅវាមិនព្រុលអាពពុះវាចេញមកណាបောင်းឡើងព្រិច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 ប៉ុន្តែមានជារូបរាងតែយើងទៅចាប់ពពុះទឹកហ្នឹងយកមកធ្វើចានធ្វើកែវអីប្រើប្រាស់បានណាអត់ទេដូចគ្នាអញ្ចឹងញាតិញោមសបាយមកខ្ញាក់មកខ្ញាក់ឬក៏កើតទុកទោមិនអស់មកពេលហ្នឹងអត់វានៅអញ្ចឹងតទៅទៀតហ្នឹងអត់ទេដល់ពេលវេលាអាទុកខ្លាំងវាទៅជាសុខអាសុខវាទៅជាទុកទៅជាធម្មតាអញ្ចឹងបានជាពុទ្ធព្រះអង្គត្រាស់ដឹងហ្នឹងឲ្យយើងតាមដានពិនិត្យមើលថាវាជាធម្មជាតិយើងមិននៅក្នុងឥទ្ធិពលរបស់វានោះទេព្រួយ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 ទៅបាត់ទៅព្រួយព្រួយទៅបាត់ទៅតែញាតិញោមប្រាថ្នាថាមកនេះគិតប្រហែលថ្ងៃបានមកហ្នឹងចង់ឃើញចង់ប្រគេនចង្ហាន់អីសពគ្រប់បន្តិចទៀតទៅឥឡូវលោកឆាន់ហើយណាហើយលោកឆាន់ហ្នឹងគិតថាបានចង្ហាន់ហ្នឹងមកជារបស់ខ្លួនចូលទៅក្នុងខ្លួនអត់ទេតែ2-3ថ្ងៃចេញទៅវិញអស់មែនទេវានៅចង់ឲ្យវានៅមកកើតទៀតតែលោកតែមិនចេញហ្នឹងវាទៅតែរអីធ្វើឲ្យវាចេញមកវិញមែនទេឯងតិចទៀតណាអាត្មានិយាយប្រលងពងលឺមួយម៉ាត់ទៅតែចាប់ទៅអាត្មាដាក់មីក្រូចុះអាត្មាទៅវិញបាត់ឈឹងបាត់អលីមែនទេហ្នឹងមានអីលើគ្នាចឹងនៅក្នុងធម៌ទាំងអស់ជីវិតហ្នឹងទាំងដើរទាំងដេកជិះម៉ូតូតាមផ្លូវខណៈណាដែលអត់ជាសភាវៈធម៌ហ្នឹងអត់មានទេកើតប្រកាសហើយក៏រលត់ទៅឧទាហរណ៍មួយយ៉ាងទៀតព្រះអង្គថាការដែលយើងចង់ហួងហែងស្អីឲ្យវាជាប់ហ្នឹងណាប្រៀបដូចជាគូគំនូលើអាកាសញញុំយកជក់ទុតជលក់ថ្នាំឲ្យវាខ្វោកនៅលើអាកាសគូជាប់ឯងអត់ស្អីក៏ដោយជីវិតយើងនេះអញ្ចឹងដូចគូនៅលើអាកាសចង់ឃើញអីបានឃើញមែនប៉ុន្តែមិនអាចឃើញរហូតទេដូចថ្នាំខ្វោកឃើញដូចថ្នាំមកព្រាកអញ្ចឹងប៉ុន្តែវានឹងជ្រុះមកអស់ជីវិតនឹងអញ្ចឹងអញ្ចឹងបានជាអ្នកដែលយល់ការពិតពីជីវិតមែនតើនឹងលោកឃើញទៅដល់អង្គហេតុតាពីឃើញសត្វលោកនោះរស់នៅក្នុងសេចក្តីទុក្ខហើយប្រាថ្នាចង់បានសេចក្តីសុខហើយលោកចិញ្ចឹមខ្លួនឯងផងហើយនឹងធ្វើប្រយោជន៍ដល់សត្វលោកផងដោយសារអីដោយសារឃើញថា
ធម្មធាតុដែលកើតឡើងដែលមានតណ្ហាជាសមុដ្ឋានហ្នឹងវារស់សុខពិតអត់ឃើញទេយើងបានតែបង្អួតគ្នាទេឡានថ្មីផ្ទះច្រើនស្រីស្នេហ៍ច្រើននេះហឺហាអីចឹងទៅបានបង្អួតគ្នាខាងក្រៅទេទិដ្ឋភាពខាងក្រៅទេប៉ិនមើលឲ្យដល់ដួងចិត្តមើលដល់ដួងចិត្តបើរឿងនឹងកាន់តែច្រើនភាពក្រហល់ក្រហាយកាន់តែច្រើនមានថាមានលុយច្រើនទៅមានគឺស្រឡាញ់ច្រើនមានអង្គរៈច្រើនមានស្អីស្អីយើងថាសុខអត់ទេអត់ទេហ្នឹងខាងក្រៅទេដោយតែញាតិញោមសុខព្រោះមានប្តីមានប្រពន្ធមានកូនអីចឹងសុខមិនខ្លះសុខបានកូនញោមដាក់បន្តិចហ្នឹងណាសុខបានកូនសើចដាក់បន្តិចហ្នឹងប៉ិនលហាមតាំងពីព្រឹកដល់ល្ងាចដើម្បីកូនហ្នឹងអត់ដឹងណាចឹងមែនអត់ទីបំផុតបានអីណាទីបំផុតទៅវាបានត្រឹមតែទៅណាមរួចហ្នឹងឯងចឹងបានក្រៅពីយើងខ្លួនឯងគ្មានណាជួយគិតឲ្យខ្លួនយើងទេពុទ្ធបង្រៀនយើងឲ្យផ្ដើមគិតពីខ្លួនឯងប៉ុន្តែមិនបានន័យថាគិតខ្លួនឯងផ្លិចគិតអ្នកដទៃទេគិតខ្លួនឯងហើយមានធុឧបមាជាមួយនឹងអ្នកដអ្នកដទៃផងមិនឲ្យយើងកើតមកនឹងហើយធ្វើជាចំនួនបង្គ្រប់ឲ្យពិភពផែនដីទេតែហៅថាខ្មែរ14លានអ្នកអញ្ចឹងទៅខ្វះយើងម្នាក់វាមិនគ្រប់14លានអ្នកអញ្ចឹងយើងកើតមកបង្គ្រប់របៀបកើតមកបង្គ្រប់អញ្ចឹងព្រះអង្គអត់រាប់ថាជាប្រយោជន៍ទេអានឹងដូចស្មៅទៅវិញមិនមែនកើតមកដូចជាដំណាំទេនៅក្នុងចំការមួយហ្នឹងដែលយើងឲ្យឈ្មោះថាដំណាំពីព្រោះកាលណាវាដោះឡើងវានាំផលមកឲ្យយល់ទេណែដែលចាត់ថាជាដំណាំព្រះអង្គឲ្យយើងកើតដូចជាដំណាំអញ្ចឹងកើតដូចជាដំណាំនៅក្នុងចំការអញ្ចឹងបើកើតមកជាដំណាំវានឹងផ្ដល់ឲ្យបើមិនមើមក៏ផ្លែឬក៏ត្រួយដើម្បីជាប្រយោជន៍ត្រូវឲ្យកើតមកអញ្ចឹងមនុស្សហ៎ឲ្យកើតមកធ្វើអញ្ចឹងហើយបើថាយើងកើតមកអត់បានធ្វើជាប្រយោជន៍ដល់គ្រួសារឬដល់សង្គមជាតិដល់អ្នកដទៃទេអាហ្នឹងកើតមកដូចស្មៅហើយព្រះអង្គឲ្យឈ្មោះថាជាមនុស្សកើតមកគ្រាន់តែបង្គ្រប់លោកវัฒនោនឹងវัฒនៈនឹងចម្រើនគឺថាវងគ្រប់បងគ្រប់ឲ្យពិភពលោកកាន់តែជាងៀតមនុស្សបន្ថែមទៅប៉ុណ្ណោះអញ្ចឹងបានព្រះអង្គថាអ្នកសយាលោកវัฒនោមិនកប់បីជាមនុស្សស្ដុកលោកស្ដុកដូចស្មៅកើតមកក្នុងចំការហ្នឹងធ្វើឲ្យតែតំណាំហ្នឹងលែងល្អមនុស្សយើងមានមនុស្សស្ដុកលោកទេហ្នឹងហើយកើតមកប្របាក់គេមែនទេมันបានធ្វើប្រយោជន៍ដល់គេហើយប្របាក់គេទៀតតិចធ្វើចោលធ្វើអីយ៉ាងទៅហ្នឹងมันមនុស្សស្មៅគេស្មៅគាត់ដោះតាណាវាបៀតបៀនណាតំណាំចិត្តខ្លួនវាប៉ុណ្្នឹងប៉ុន្តែបើមនុស្សធ្វើអាក្រក់ទៀតវាមិនត្រឹមស្មៅវាស្មៅនឹងតង្កូវហ៎ដូចស៊ីតំណាំតណោចនឹងខូចអស់ទៀតមែនទេហ្នឹងចឹងហើយរឿងនិយាយដល់សង្គមជាតិអីណានៃធំដុំនោះវាធំធេងណាស់សម្រាប់យើងយើងគិតមិនដល់ទេប៉ុន្តែថាផ្ដើមធ្វើពីយើងនឹងទៅតិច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 ញាតិញោមកុំគិតកុំគិតធំពេកបើយើងផ្ដើមធ្វើជាមនុស្សល្អជាមនុស្សធ្វើបុណ្យកុសលហ្នឹងផ្ដើមពីបន្តិចបន្តិចម្នាក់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 ទី1បើមិនបានផ្ដល់នៅប្រយោជន៍ដល់ម្ចាស់ចំការគឺមិនធ្វើខ្លួនជាស្មៅមានន័យថាធ្វើជាតំណាំទោះបីជាតំណាំហ្នឹងវាអត់បានមានមើមធំអត់បានមាន
ផ្លែអីក៏ដោយប៉ុន្តែដំណាំហ្នឹងនៅជាដំណាំវាអត់បានបៀតបៀនទៅដល់គោលដំណាំដតីទេវាគ្រាន់តែវាអត់ផ្លែវាអត់ចំណេញប៉ុន្តែបើប្រៀបជាមួយស្មៅគ្រាន់បើជាបន្តិចដូចមនុស្សយើងអាចឈោខ្លួនឯងមិននាំសេចក្តីលំបាកដល់អ្នកដតីមិនតាន់បានជួយអ្នកដតីអញ្ចឹងញាតិញោមកើតមកសត្វមានតម្លៃមនុស្សយើងណាកើតមកសត្វមានតម្លៃគ្រាន់ថាជាងការយើងមិនស្គាល់តម្លៃខ្លួនឯងជាអ្វីហើយច្រើនតែមើលងាយខ្លួនឯងចំណុចតែមើលងាយខ្លួនឯងនេះឯងធ្វើឲ្យយើងឆ្ងាយចាកអំពីប្រយោជន៍ទៅច្រើនមានងាយរឿងអីឧទាហរណ៍សំបីតែរឿងរៀនធัวចុះឲ្យតនឹកថារៀនធัวខ្ញុំដូចជាមិនសមទេដូចគ្មានសមត្ថភាពដល់ទេមើលងាយខ្លួនឯងភ្លាមហ្មងយាយពាក្យច្រើនដូចចឹងឯងមែនទេចឹងមែនទេសង្ស័យអញ្ចឹងណាឲ្យតែគិតថារឿងធัวហ្នឹងដូចខ្ញុំដូចជាមិនតន់ដល់ឋានៈហ្នឹងឯងដល់ឋានៈរៀនធัวណាមិនបាច់និយាយដល់ឋានៈទៅគិតគូប្រទេសជាតិអីទេគាត់ណាគិតថារៀនធัวព្រះអង្គហ្នឹងដូចជាខ្ញុំហ្នឹងមិនតន់ដល់កម្រិតទេធ្លាប់ឮគេនិយាយចឹងហ៎ហើយចុះខ្លួនឯងចឹងដែរហ្នឹងហើយធัวនឹងអត់មានអីចម្លែកសោះហ្មងណាញាតិញោមមកពីឲ្យនិយមន័យធัวយើងនិយមន័យមិនត្រូវញាតិញោមអាត្មានិយាយធัวងាយដែលយើងពិតជាត្រូវការញាតិញោមបើនិយាយអំពីស្វាមីវិញចង់បានស្វាមីលពិលលពូចខូចស្រីច្រើនណាស់អត់ទេអត់ទេអញ្ចឹងត្រូវការប្តីអីប្តីល្អប្តីល្អនឹងល្អទៅកើតវាមានដ៏មានធัวល្អក្នុងចិត្តគាត់អញ្ចឹងវាមានល្អស្រាប់អីប្តីនឹងទៅជាល្អកើតដោយសារមានធัวសតិរសន្តោសៈពតតិរសង្កហធัวនឹងនៅក្នុងមង្គលសូត្រព្រះអង្គថាការសង្គ្រោះដល់បុត្រនិងភរិយាជាមង្គលដ៏ឧត្តមនឹងធัวឯនឹងធัวឯតាហើយយើងមិនព្រមយកធัวទៅដាក់ក្នុងប្តីចិត្តបន់ទៅបន់អ្នកតាមិនចេះមកគ្រប់គ្រងប្តីយើងកាត់ពួនតាមិនដែលមានប្រពន្ធផងហ្នឹងគាត់មិនដឹងថាប្តីត្រូវធ្វើអីមែនអត់ញាតិញោមជិះគិតចាស់ណាមើលណាព្រះអង្គថាពតតិរសសង្កហោណាការសង្គ្រោះបុត្រនិងភរិយាដោយធัวជាមង្គលដ៏ឧត្តមណាគឺធัวសង្គ្រោះនឹងតែហ្មងឈប់ឲ្យតណ្ហានឹងមកដឹកមុខគឺយកសេចក្តីសង្គ្រោះការអនិច្ចអសូរឲ្យនឹងការគិតអនាគតរបស់ក្រុមគ្រួសារនេះអានឹងជាធัวដែលត្រូវបណ្ដោះនៅក្នុងចិត្តប្តីយល់ទេហើយដល់ធัวនោះវាចូលទៅក្នុងចិត្តគាត់បញ្ចេញមកវិញគឺការសង្គ្រោះហ្នឹងហើយដល់សុកហ្នឹងសុកមិនសុកដោយសារប្តីទេគឺសុកដោយសារធัวហ្នឹងធម្មោហវេរកតិធម្មចារីណារសាធัวធัวរសាណឹងហើយដល់ទៅភរិយាក៏ត្រូវមានធัวដែរបើនិយាយពីប្តីចង់បានប្រពន្ធមិនចង់បានប្រពន្ធចិត្តខ្នះខ្នែងយកចិត្តទុកដាក់ក្នុងគ្រួសារសាច់ញាតិស្មោះត្រង់ចេះថែរក្សាទ្រព្យសម្បត្តិអីអីចឹងហ្នឹងជាធัวសង្គមគ្រួសារអ្នកយកប្រពន្ធចង់បានអញ្ចឹងតើតាមពិតមិនមែនចង់បានប្រពន្ធទេចង់បានធัวពីប្រពន្ធតើប៉ុន្តែមកពេលយើងមិនតន់ស្គាល់ថាធัวហ្នឹងគឺជាអ្វី
បានចេះតែខ្លាចខ្លាចនោះណាអោបើនិយាយពីយកកូនវិញបើអាត្មាសួរថារវាងកូនកតញ្ញូនិងកូនអកតញ្ញូចង់បានមួយណាចង់បានកតញ្ញូកតញ្ញូនោះស្អីធัวឯនោះកតញ្ញូតាធัวអានឹងកតញ្ញូតាដោយទូរស័ព្ទចឹងបើវាមានសម្បកទូរស័ព្ទតាទូរស័ព្ទនឹងអត់ប្រយោជន៍វាទោះបញ្ចូលទឹកលុយបានប្រើបានអញ្ចឹងយើងនិយាយបានយូរឬឆាប់មិនមែនដោយសារទូរស័ព្ទហ្នឹងទេទូរស័ព្ទគ្រាន់តែជាឧបករណ៍ឯងតែអាចតាក់ទងគ្នាបានអាស្រ័យប្រព័ន្ធអាស្រ័យទឹកលុយមែនអត់ហើយបើមិនបញ្ចូលទឹកលុយផងនិយាយមិនកើតបើមិនបញ្ចូលលុយផងនិយាយមិនកើតអញ្ចឹងបើនៅក្នុងកូនហ្នឹងវាអត់មានកតញ្ញូតាធัวទេសួរថាវាដឹងគុណម៉ែវាមិនកើតយល់អត់តើធัวជាស្អីធัวនៅណាធัวក្នុងលោកមែនទេរាល់ថ្ងៃហ្នឹងខ្មែរយើងទុកធัวនៅជាមួយលោកព្រោះតើលោកស្ដាប់លោកសូធัวប៉ុណ្ណឹងដល់ទុកធัวមួយលោកនៅផ្ទះនោះច្បុកច្បល់ច្បុកច្បល់ឃើញអត់ដូចយើងទុកឆ្នាំទៅនៅក្នុងទីពេទ្យអញ្ចឹងណាពីព្រោះធัวឈ្មោះថាជាអសត់ធម្មោឱសថោធัวជាអសត់អញ្ចឹងឱសថនឹងប្រសិនបើវានៅតែក្នុងទូឬក៏វានៅតែជាមួយនឹងដុកទោធ្វើម៉េចនឹងអ្នកជំងឺជាកើតព្រោះតើអ្នកជំងឺនឹងយកទៅលេបមែនទេហេកុំចេះមែនមែនណាកន្លែងថាមិនមែនថាផងវាទៅតែឆ្នាំនឹងយើងយកមកលេបអញ្ចឹងបានគេចេះតែសួរថាពុទ្ធសាសនានឹងជួយអីដល់សង្គមកុំតន់អាចនិយាយថាជួយអីតែយើងកាន់ធัวនឹងនៅប្រទេសដូចឆាត់ចឹងឆាត់ហ្នឹងគេទិញអស់តម្លៃថ្លៃវិញមានតម្លៃរបស់វាប៉ុន្តែតម្លៃរបស់វាមិនមែនយកមកទុកចោលទេតម្លៃរបស់ឆាត់ហ្នឹងមិនមែនមកយកមកទុកចោលទេតែយកមកបាំងប៉ុន្តែជាមួយនឹងឆាត់ហ្នឹងបានប្រយោជន៍តើយើងកាន់វាបាំងបើយើងបោះវាចោលហើយជាថាឆាត់អត់ជួយមិនកើតស្លាប់យល់ទេហើយធัวនឹងពីថ្ងៃនឹងទៅគួរទៅទុកឲ្យលោកទៀតអត់ដូចទេពីកតញ្ញូអីអញ្ចឹងសំដែងពីកតញ្ញូអីអញ្ចឹងតាមពិតលោកមិនបាច់ចេះក៏បានមានកូននេះណាមែនអត់អូទេថាស្វាមីមានតួនាទីអញ្ចឹងចេះចាំបាច់និយាយស្អីមានប្រពន្ធនេះណាតាមពិតធัวនឹងសម្រាប់ញាតិញោមមកតើប៉ុន្តែយើងទៅសុំសេរីសួស្តីយើងមិនព្រមយកធัวខបដិបត្តិនឹងយកមកដាក់ក្នុងជីវិតទេយើងចង់សុំយកឯងហ្មងចង់យកអាសុកនឹងឯងហ្មងមែនទេភាគច្រើនគឺចង់ឯងអញ្ចឹងអឺដូចនិយាយឲ្យដល់ប្រទេសជាតិបន្តិចរឿងបាច់ប្រទេសជាតិទេដូចបងប្អូនក៏ដែរឧទាហរណ៍ថាអ្នកមានបងប្អូននៅអាមេរិកកាំងបងប្អូនខ្លះក៏មានគណិតទៅខ្លះមិនមានគណិតបងប្អូនខ្លះទៀតគេឲ្យលុយមកអត់ចេះបង្កើតលុយហ្នឹងឲ្យមានពូជតទៀតទេអញ្ចឹងអត់ចេះមកបង្កើតមុខរបរទេពីព្រោះដឹងតែដល់ខែសុំបើរបៀបអញ្ចឹងវាបានចាយមែនតែសួរថាមានចំហអត់មានចំហអត់អត់ទេសម័យមុនអាត្មាស្គាល់មនុស្សខ្លះអានតម៉ែនៅអាមេរិកហ៎ខ្ចីគេខ្ចីឯងជាពាក់គ្រប់កន្លែងអានទៅដល់ខែ
សុំម៉ែម៉ែចេះម៉ែចុះដល់ម៉ែឈឺលែងបានផ្ញើមកអានេះជាពាក្យគេរុំកោយើងពឹងចុះបងប្អូនមិនមែនថាមិនឲ្យពឹងគ្នាទេមែនទេមិនថាមិនឲ្យពឹងគ្នាទេប៉ុន្តែយើងគួរជាមនុស្សដែលស្រាលដែលគេសឹកស្រួលលើកងាយលើកណាដូចថាវាមិនតាន់ហូទៅគេឲ្យបន្តិចមកគឺទៅដើមទុនទៅរើស៊ីបានដូចសេចក្តីសុខចឹងយើងដំបូងឡើងយើងពឹងប្រពុតបើយើងអត់ពឹងព្រះអង្គយើងមិនដឹងថាផ្លូវណាគួរដើរទេផ្លូវណាផ្លូវអាក្រក់ផ្លូវណាផ្លូវល្អផ្លូវណាត្រឹមត្រូវយើងអត់ដឹងអញ្ចឹងយើងពឹងព្រះអង្គពុទ្ធំសរណំគេឆាមិដល់ព្រះអង្គជួយយើងមិនជួយយើងតាមរយៈប្រាប់នមេគានៃការប្រតិបត្តិតាមរយៈអីតាមធម្មកថាប្រាប់យើងដល់តែប្រាប់យើងហើយអំពីវិធីបដិបត្តិគឺត្រូវពឹងទៅលើសមត្ថភាពរបស់ខ្លួនយើងដើម្បីដើរតាមមាគ៌ានៃព្រះអង្គទុកឲ្យនឹងដូចរដ្ឋាភិបាលធ្វើផ្លូវឲ្យយើងអញ្ចឹងរដ្ឋាភិបាលបានត្រឹមតែធ្វើផ្លូវទេតែដល់តែបើកឡានធ្វើចរាចរណ៍យើងមិនអាចផ្លូវនឹងមកជូនយើងទៅដល់កន្លែងបានទេមែនទេហ្នឹងហើយយើងពិបាកគេធ្វើស្ពានឲ្យប៉ុន្តែអ្នកធ្វើនឹងបានតែធ្វើស្ពានទេតែបើថាបើជួលតែធ្វើស្ពានហើយមកពួរខ្ញុំដើរកាត់ស្ពានផងមិនកើតដូចញាតញោមមកឲ្យលោកឲ្យតែលោកស្ដោះភីតឲ្យតែដល់កន្លែងត្បងធ្វើទៅមិនរួចទេទៅមិនរួចទេញាតញោមបើអ្នកស្ដោះនឹងវាទៅរួចនោះណាស្ដោះឲ្យខ្លួនឯងស្ដោះឲ្យបងប្អូនគ្នាឯងមកពូចមកបងនឹងមានអស់ហើយយល់អត់មានដុល្លារហាមស្ដោះម្ដង5000អីរហូតចឹងដាក់យកអាកន្លែងលោបាត់ហើយឲ្យទៅសុំកតុយលេខលោកអីចឹងបើលោកដឹងលោកចាក់យកអាឡានគ្រីសើបាត់ហើយមែនទេមែនអត់នឹងពពុតប្រាប់ច្បាស់ណាញញោមដូចជាចង់បានទ្រព្យសម្បត្តិអញ្ចឹងគេសួរព្រះអង្គអាឡវិកយៈសួរព្រះអង្គថាធ្វើម៉េចដើម្បីបានទ្រព្យសម្បត្តិព្រះអង្គថាឧទ្ថាតាវន្តទេតនំបុគ្គលប្រឹងប្រែងលះខ្ជិលបានឲ្យតែលះខ្ជិលបានរកទ្រព្យបានមែនទេនោះមើលនៅអាមេរិកធ្វើការមួយយប់មែនអត់មានដានសម្ញានេះមែនទេតាមដឹងហ្នឹងហើយហ្នឹងហ្នឹងហើយម៉ោង10យប់ម៉ោង2មលងអត្រាតបានមកផ្ទះវិញអូម៉ោង2អាសៀលអូមើលតាំងពី10យប់រហូតដល់ព្រឹកទៅ12អាសៀលព្រោះអស់កន្លែងដេកឆ្ងាញ់បាត់ហើយហ្នឹងហើយប៉ុណ្្នឹងបើលុយមិនបានទៀតចប់ហ៎មែនទេហ្នឹងហើយចឹងបានអាត្មាចេះនិយាយដល់អាត្មានិយាយចឹងគេថាអាត្មាមិនអត់ដូចអត់និយាយធោះសោះហេហើយធោះស្អីចុះពុទ្ធថាអប្រឹងហ្នឹងហើយធោះណាពុទ្ធានៈនោះគឺសេចក្តីព្យាយាមប្រឹងប្រែងហ្នឹងហើយឧទ្ធានវតោសតិមតោណាប៉ុន្តែដោយសារយើងចេះតែទេទៅនិយាយពីធោះឯណាឲ្យបានសុខឯណាជាតិក្រោយច្រើនពេកទៅវាភ្លេចអាធោះបាយឆាន់នេះមែនណាពីព្រោះពុទ្ធមុននឹងចូលទៅប្រយោជន៍ទី2ប្រយោជន៍ទី3បងសំដែងពីប្រយោជន៍បច្ចុប្បន្នសិនហើយព្រះអង្គឲ្យលះអ្វីដែលជាអបាយមុខស្រីស្រាលបែងឃើញទេព្រះអង្គឲ្យលះអាហ្នឹងសត្រូវប៉ុនយើងគ្រាន់អាថ្នាក់ក្រោមធ្វើអត់កើតប៉ុណ្ណឹងយើងមើលសង្គមយើងមើល
មើលយេតស្រាមួយមិនបាច់ផឹកទេគ្រាន់តែមើលផ្លាក់រវល់មុខណាមែនអត់គណៈអក្រមគេប៉ុណ្ណឹងធ្វើអត់កើតទេណានៅអាមេរិកថ្មដឹងខ្លះខ្លះនេះទៅអាយុក្រោម20មានពីណាអនុញ្ញាតឲ្យផឹកទេនឹងអា21ហើយផឹកហ្នឹងដល់មាន license ទៅទិញទៀតហើយពេលថ្ងៃគេអត់ឲ្យលក់ផងស្រាដល់យប់ម៉ោង10បើគេលក់ឲ្យផឹកហើយអ្នកខ្លះធ្វើការអស់កម្លាំងអាណាទៅផឹកស្រាទៀតមកដល់ពេកបាត់ហ្នឹងហើយបើអញ្ចឹងគេបកាត់បន្ថយរឿងគ្រប់យ៉ាងគ្រោះថ្នាក់ចរាចរណ៍ស្អីស្អីគេបន្ថយទាំងអស់ហ្នឹងហើយហើយយើងផឹកកាំងលើបដកមេហ្នឹងហើយហ្នឹងអាប្រយោជន៍បច្ចុប្បន្នកាលណារៀបត្រូវប្រជាជននឹងមានទ្រព្យសម្បត្តិច្រើនទៅស្ដាប់ធម៌ក៏វាឆាប់យល់ដែរចុះបើអត់ដូចញាតិញោមអញ្ជើញមកអញ្ចឹងអត់លុយឲ្យឡានឧទាហរណ៍ទៅឯណាកើតអញ្ចឹងអាប្រយោជន៍បច្ចុប្បន្ននោះក៏មើលងាយវាអ្នកខ្លាំងស្ដាប់ធម៌ចេះតែប្រតិកម្មធម៌និយាយពីអនត្តាអនត្តាឈប់ធ្វើឈប់រោសីទៅអញ្ចឹងទៅហើយវាឈប់រោសីអាត្មាបានឯឆាន់ចេះនិយាយតែយើងកុំស្ដាប់ធោះឲ្យច្រឡំកុំច្រឡំគាត់ថាគ្រាន់តែព្រះអង្គសម្ដែងទៅឲ្យយើងរត់ទទួលទានមែនប៉ុន្តែឲ្យប្រកបដោយធោះប៉ុណ្ណឹងឯងកុំឲ្យវាបាបព្រោះការប្រកបមុខរបរនឹងពីព្រោះយើងមិនមែនរស់ទីជាមួយជីវិតបច្ចុប្បន្ននឹងរហូតទេវាអាចស្លាប់ទៅកម្មពីវរៈនឹងវាតទៅទៀតអញ្ចឹងណាព្រះអង្គបើខ្ញុំកណាមាននិយាយទៅមានការឆ្កងឆ្កងយ៉ាងណាក្ដីសំណួរដែលខ្ញុំកណាសូមសួរនៅពេលនេះគឺចង់ដឹងថានៅពេលដែលព្រះសង្ឃកំពុងតែឆាន់ចង្ហាន់ហើយមានបងប្អូនយើងដទៃទៀតគាត់ពិសារដែរថាតើលក្ខណៈនឹងយ៉ាងណាទៅវិញសូមអរព្រះគុណមិនជាអីទេមិនជាតោះខុសអីទេពីព្រោះមហោខុសគ្នាកុំឲ្យតែដាក់តុកមួយលោកក្នុងលោកចាមមួយលោកដែរអាហ្នឹងទៅវាមិនគួរយល់ទេហ្នឹងហើយមិនតោះខុសអីទេកុំឲ្យតែចេះដូចតាមកំពុងសម្ដែងធោះយើងហូបអាហ្នឹងវាមិនគោរពធោះមិនខុសអីទេបើថាលោកឆាន់យើងពិសារដែររឿងរបស់យើងបែរហូបហូបរបស់យើងហ្នឹងមានមកចាស់មួយគ្នាណាយល់ទេតែបើថាលោកកំពុងសម្ដែងធោះនោះឲ្យខ្មុំខ្មុំនោះហ្នឹងវាអត់គោរពធោះហ្នឹងហើយប៉ុណ្ណឹងឯងអញ្ចឹងបានកន្លែងថ្មថ្មធ្វើបុណ្យអីគឺចប់ធោះបានទទួលភ្ញៀវប៉ុន្តែក៏មានអ្នកខឹងដែរប៉ុន្តែมันសំខាន់អ្នកខឹងមិនខឹងសំខាន់ធ្វើត្រូវហើយអ្នកពិសាចំណាំមកចុះបងខ្លះមកទេអត់កើតទៅទេហត់តែដាក់កន្លែងទេសនាចឹងឯងដាក់ហូបចិត្តអញ្ចឹងឯងហើយអ្នកពិសាអត់មាន pay attention ជាមួយនឹងធ្វើទេមាត់ពិសាផងនិយាយផងចំណុំគ្នាផងល្អល្អឯងពេញនឹងឯងមែនមែនមែនហ្នឹងឯងអញ្ចឹងបានមានទោសតែបើថាលោកឆាន់យើងពិសាដែរចំណានតែសួរថាការចាប់បដិសន្ធិឡើងវិញរបស់មនុស្សត្រូវតែផឹកទឹកដើម្បីបំភ្លេចអតីតកាលរបស់យើងតើពិតឬមិនពិតរឿងនេះខ្ញុំកណាត្មាក៏ធ្លាប់ទៅលើចាស់ចាស់និយាយតាំងពីនៅកុមារម្លេះដូចជារឿងថាស្លាប់ហើយ7ថ្ងៃទើបដឹងខ្លួនលៀងដៃទៅបាត់មរៀមដៃមួយឲ្យដឹងថាខ្លួនស្លាប់អីចឹងគឺជារឿងដែលលើតតគ្នាក៏អាចជារឿងនៅក្នុងសាសនាដតីក៏មិនដឹងដែរប៉ុន្តែក្រោយពេលបានសិក្សានៅព្រះធម៌របស់ព្រះនាមព្រះភិក្ខអំពីដំណើរវិលវល់របស់សត្វលោកនឹងជាពិសេសនៅក្នុងបដិចចសមុប្បាទធម៌
មិនបានសំដែងចឹងទេបងនៅក្នុងធម៌ទាំងឡាយកើតមានព្រោះបច្ច័យហើយអាចយល់ច្បាស់នៅចំណុចនេះបានទោះតែសិក្សាអំពីបច្ច័យហើយបច្ច័យទាំងឡាយនោះអាត្មាលើកឡើងអំពីបច្ច័យមួយហៅថាអនន្តរបច្ច័យអនន្តរបច្ច័យហ្នឹងគឺមានន័យថាมันមានបច្ច័យដតីមកនៅរវាងចន្លោះទេมันមានស្អីមកខណ្ឌចន្លោះនឹងទេមកនៅពាំងឬក៏មកកើតត្រង់នឹងទេហៅថាអនន្តរបច្ច័យនៅក្នុងពេលដែលសត្វចុតិចុតិមកព្រោះក្នុងដំណើរនៃជីវិតយើងម្នាក់ម្នាក់ហ្នឹងទាំងសត្វឥរិឆានទាំងមនុស្សហ្នឹងវាមានកាល3មានបដិសន្ធិកាលគឺគណៈបដិសន្ធិប្រវត្តិកាលគឺចាប់តាំងពីបដិសន្ធិមករហូតមកដែលរស់នៅដល់បច្ចុប្បន្នហ្នឹងរហូតដល់ខណៈចិត្តភង្គខណៈនៃចិត្តចុងក្រោយបំផុតនៃជាតិមួយមួយហៅថាចុតិកាលនៅពេលដែលចុតិចិត្តហ្នឹងរលត់ទៅចិត្តចុងក្រោយនៃជាតិមួយហ្នឹងជាអនន្តរបច្ច័យដល់បដិសន្ធិចិត្តក្នុងភពថ្មីមិនមែនចិត្តចាស់នឹងរត់ទៅបដិសន្ធិទេប៉ុន្តែវារលត់ទៅតែវាញ៉ាំងនៅបដិសន្ធិចិត្តថ្មីនៅក្នុងភពថ្មីរវាងនឹងរវាងចុតិដែលរលត់ទៅនិងបដិសន្ធិនឹងគឺអត់មានស្អីមកខាំងទៅនឹងឯងមានន័យថាចិត្តដែលចុតិនឹងរលត់ទៅបើកម្មនៅមានតណ្ហានៅមានវាលែងទៅព្រះអរហន្តកម្មដែលបានកសាងហើយនឹងញ៉ាំងវិបាកបដិសន្ធិថ្មីនៅក្នុងភពថ្មីថ្មីសុទ្ធតែម្ដងវាអត់មានអាចិត្តចាស់នឹងទៅទេអត់ទេចឹងហើយបានជាចិត្តនឹងឈ្មោះថាអនន្តរបច្ច័យហើយដើម្បីបញ្ជាក់ឲ្យវាច្បាស់ថែមទៀតនឹងថែមពាក្យថាសមនន្តរបច្ច័យណាសមនន្តរបច្ច័យនឹងគឺថាកាន់តែបញ្ជាក់ឲ្យច្បាស់លើនឹងទៀតអញ្ចឹងចុតិចិត្តចាស់ការដែលចិត្តចុតិចុងក្រោយគឺពេលជាយត់ហ្នឹងម៉ែយើងហៅថាជាយត់ហ្នឹងជាយត់ចាក់ពិភពមួយទៅភពមួយប៉ុន្តែពាក្យជាយត់ឬចុតិហ្នឹងគឺដាច់តែម្ដងអញ្ចឹងបើវាមានពាក្យថាបដិសន្ធិបដិសន្ធិហ្នឹងមកពីពាក្យថាបដិនិងសន្ធិសន្ធិហ្នឹងគឺតបដិហ្នឹងចំពោះចំពោះអីចំពោះចិត្តដែលវាដាច់ទៅនោះជាតិមួយដែលវាដាច់ទៅនោះក៏មានចិត្តបដិសន្ធិដោយអំណាចកម្មជាបច្ច័យណាអំណាចកម្មជាបច្ច័យនៅក្នុងរវាងនឹងរវាងចតិនិងបដិសន្ធិនឹងអត់មានទាំងនាមទាំងរូបណាមកកាត់ខណ្ឌចន្លោះនឹងទេព្រោះហេតុដូច្នោះហើយបានជាអ្នកជាក់ច្បាស់នៅក្នុងរឿងកម្មផលនឹងឈប់ជឿរឿងប្រទេសប្រដាសថាត្រូវមានអ្នកណាយកប្រលឹងទៅនៅឋានសួគ៌អីសពគ្រប់នឹងវាកាន់យកលែងបានហើយអ្នកណាមកចាត់ចែងថាហើយត្រូវទៅផឹកទឹកនេះផឹកទឹកនោះនៅចន្លោះហ្នឹងវាអត់មានអញ្ចឹងណាអញ្ចឹងបើវិនិច្ឆ័យបើសួរអាត្មាថាតើប្រពុតហ្នឹងមានសម្ដែងរឿងផឹកទឹកនឹងអត់អាត្មាឆ្លើយថាអត់ទេចុះគម្ពីរផ្សេងផ្សេងក្នុងសាសនាផ្សេងផ្សេងនិយាយទេអាហ្នឹងរឿងរបស់គេអាត្មាមិនថាទេប៉ុន្តែការពិតធម្មជាតិទាំងឡាយវាកើតរលត់ណាអនិច្ចាវតសង្ខារាឧបាទវេយធម្មិណោឧបច្ចិត្វានិរឆន្តតេសង្វុបសម្មោសុខោសង្ខារធោទាំងឡាយនេះវាកើតហើយរលត់កើតហើយរលត់ទាំងជីវិតបច្ចុប្បន្ននេះក៏ដូចគ្នាដែរត្រូវសិក្សាតទៅទៀតប៉ុន្តែអ្នកសួរនឹងគណសួររឿងទឹក
ដែលថាត្រូវផឹកត្រូវអីហ្នឹងហើយបើយើងគិតបន្តិចទៅថាសត្វលោកច្រើនណាស់តើណ៎ណានៅចាំតម្កល់ទឹកឲ្យយើងផឹកណ៎ណាអ្នកបញ្ជូនយើងឲ្យយើងទៅផឹកនោះហើយអ្នកដែលចាំបញ្ជូនឲ្យយើងទៅផឹកហ្នឹងមិនទៅណាមកណីទេអីអានេះគឺដែលយើងគិតហ្នឹងណាប៉ុន្តែធៀបទឹកបើយើងសិក្សាមកតាមទស្សនៈកម្មផលវិញគឺកម្មណាវត្តតីលោកកោសត្វលោកប្រព្រឹត្តទៅតាមកម្មបើយើងជាច្បាស់ទៅក្នុងរឿងប៉ុណ្្នឹងទៅវាអត់ចាំបាច់ណាស់ណាមកចាត់ចែងយើងឲ្យទៅផឹកទឹកឯនេះផឹកទឹកឯនោះទៀតទេអញ្ចឹងមានន័យថាមនុស្សបើសិនជាត្រូវផឹកទឹកអាទឹកហ្នឹងអាត្មាធ្លាប់ឮដែរថាដើម្បីកុំឲ្យវាចាំជាតិបំភ្លេចអញ្ចឹងក៏អាចមានអ្នករួចពីផឹកទឹកហ្នឹងដែរវាអញ្ចឹងព្រោះមានអ្នកខ្លះចាំជាតិណោះចាំជាតិដូចជាកូនសាសអាត្មាម្នាក់ណោះចាំជាតិទាំងពីរអ្នកប្តីប្រពន្ធពេលដែលគេសម្លាប់សម័យពលពួនហើយក្រោយមកនេះកាលនៅពោធិសត្វហ្នឹងមកបដិសន្ធិនៅក្នុងផ្ទៃតែមួយជាកូនភ្លោះប៉ុន្តែពេលគេសម្លាប់សម័យពលពួនហ្នឹងគេយកទៅសម្លាប់រួមគ្នាហើយកើតមកដឹងឈ្មោះកូនឈ្មោះនេះឈ្មោះនេះឈ្មោះនេះផ្ទះនៅតាណាតណៃហ្នឹងដឹងហើយរហូតដល់កូនដែលសពថ្ងៃនេះអាយុ40-50អស់ហើយហ្នឹងនៅតែរាប់អានលោកដូចជាឪពុកអញ្ចឹងមានន័យថាលោកភ្លេចផឹកចាំបាននៅចាំតែអញ្ចឹងទៅបើយើងមិនសិក្សាហេតុទៅហ្នឹងយើងមានវិឆាទុតិយទៀតអញ្ចឹងអាពលឹងគាត់មុនហ្នឹងវិញ្ញាណគាត់មុនហ្នឹងមកកើតទៀតថាអត់ទេចកតិដែលរលត់ទៅហ្នឹងរលត់អស់ហើយប៉ុន្តែសញ្ញាវាបញ្ជូនការចងចាំហ្នឹងអញ្ចឹងដូចចិត្តរបស់យើងម្សិលមិញវារលត់អស់ហើយវាអត់បានមកដល់ថ្ងៃនេះទេប៉ុន្តែអសន្តានៈគឺការរលត់បន្តគ្នាយ៉ាងលឿនរហ័សនេះវាបញ្ជូននៅការចងចាំហ្នឹងមកហ្នឹងហើយនេះគឺមិនចង់បញ្យល់ទៅនឹងឲ្យវែងឆ្ងាយទៀតទេបើមានចងល់អីថែមពីរឿងហ្នឹងចាំអាត្មាបកស្រាយថែមទៀតប៉ុន្តែលើករឿងនេះមកគ្រាន់តែចង់បញ្ជាក់ថាប្រសិនបើគ្រប់គ្នាហ្នឹងត្រូវទៅផឹកទឹកហ្នឹងតើណាអ្នកតំកល់ឲ្យផឹកយើងលើកជាសំណួរឡើងវិញចេះឬក៏អ្នកខ្លះបានផឹកអ្នកខ្លះមិនបានផឹកប៉ុន្តែធាតុពិតការចងចាំគ្មានអ្វីក្រៅពីសញ្ញាខណ្ឌទេការដែលចកតេនឹងបដិសន្ធិនឹងដូចបានជម្រាបហើយថាវាអត់មានស្អីទៅនៅក្នុងរវាងចន្លោះចកតេនឹងបដិសន្ធិទេទើបចិត្តដែលចកតេនឹងឈ្មោះថាអនន្តរបច្ច័យហើយដល់ទៅបដិសន្ធិពុកមកក្នុងផ្ទៃម្ដាយនឹងហៅថាបច្ចយុបនៈចិត្តដែលបដិសន្ធិដំបូងណាដែលតភ្ជាប់ដំបូងនឹងគឺហៅថាបច្ចយបនៈវាជាផលរបស់បច្ច័យចាស់បច្ច័យដល់អនន្តរបច្ច័យប៉ុន្តែវាជាវិបាកនៃកម្មចាស់ផ្សេងទៀតនឹងវាចូលទៅក្នុងរឿងដែលយើងមិនដឹងថាតើកម្មណាឲ្យពិតប្រាកដទេពីព្រោះវិបាកកម្មនឹងជាអចិន្តយៈប៉ុន្តែគ្រាន់តែដឹងថាកម្មាំងពីជាងកម្មនឹងវាជាពូជហើយបើចូលដល់ចំណុចនេះបើកាលណាមិនច្បាស់នៅក្នុងបរមត្ថធម៌នឹងលំបាកពន្យល់បន្តិចតែបើព្យាយាមសិក្សាទៅវាមិនមានអ្វីដែលហួសវិស័យដែលយើងចាប់បាននោះទេព្រោះធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គបង្រៀនទុកមកបើមិនមានប្រយោជន៍ព្រះអង្គអត់បដិស្ថានទុកទេបើត្រូវចាំចឹងចោះបើថាធម៌នឹងវាអត់មានប្រយោជន៍អត់មានអ្នកណាអាចចាប់បានអ្នកណាអាចយល់បានអ្នកណាអាចឃើញច្បាស់បានទេអានឹងព្រះអង្គមិនដឹងថាទុកមកដើម្បីឲ្យមនុស្សរៀនធ្ងន់ខួរធ្វើអីទេប៉ុន្តែដោយសារតែវាតាំងនៅជាប្រយោជន៍ដល់សត្វលោកដើម្បីតម្រង់ទិដ្ឋិនឹងឲ្យត្រង់
ហើយការសិក្សាបរមត្ថធម៌ឲ្យច្បាស់ចំណុចទៅនឹងមានប្រយោជន៍ច្រើនត្រង់ថាលែងមានមិច្ឆាទិដ្ឋិហើយបើកាលណាយើងយល់ថាមានព្រលឹងមានស្អីចេញទៅចេះអញ្ចោះហ្នឹងវាបង្កើតនៅមិច្ឆាទិដ្ឋិច្រើនទៀតយើងត្រូវទៅពឹងអាទិទេពនេះអាទិទេពនោះឬក៏ពិធីនេះពិធីនោះបន់ស្រន់ចេះអញ្ចោះដើម្បីឲ្យយើងបានសុខចេះអញ្ចោះអាហ្នឹងដោយសារឲ្យវាផ្ដើមពីការមិនយល់នៅដំណើរជីវិតនេះឯងនឹងអញ្ចឹងប៉ុណ្្នឹងសិនចុះពីព្រោះការសួរសួរតែបន្តិចទេសួរថាពិតឬមិនពិតអាត្មាឆ្លើយបន្តិចទៅថាបើតាមធម្មជាតិនៃការចតិនិងបដិសន្ធិនឹងឆ្លើយថាមិនមានទេមិនពិតទេតាមធម៌របស់ពុទ្ធសម្ដែងមិនពិតទេវាអត់មានអត់មាននៅក្នុងរឿងព្រះអង្គសម្ដែងថាត្រូវផឹកទឹកអញ្ចឹងទេហើយបើយើងពិចារណាទៅតាមច្បាប់ធម្មជាតិក៏វាមិនអាចទៅរួចដែរតែពិតរឿងគេនិយាយអានឹងវាមានទៅហើយរឿងតាមគេនិយាយប៉ុន្តែมันប្រកាសថាការដែលគេនិយាយនោះសុទ្ធតែពិតទេដូច្នេះហើយបានជាព្រះអង្គត្រាស់ថាកុំជឿលើពាក្យបរម្បរាកុំជឿលើពាក្យឮតាមខ្លួនខ្លាចកុំព្រះនឹងហើយបើតែដែរតិចផលទៅដល់បាទហើយសង្ឃោប្រជាជនថាអើផលបុណ្យនិងផលបាបរបស់ខ្ញុំកាលណាខ្ញុំប៉ុណ្ណាឬក៏អត់ចាបាទខ្ញុំប៉ុណ្ណឹងដែលគុណសូមដែរអរគុណសូមអរគុណលោកខ្ញុំសូមពីការបដិបត្តិជាមួយមេដាបិតាអំពីកតញ្ញូនោះអាត្មាស្ដាប់សូវបានប៉ុន្តែលើទៅចុងក្រោយថាមិនជាសូវបានធ្វើអីប៉ុន្តែមានការគោរពប្រតនៈត្រៃអីចឹងដែរថ្វាយគុំព្រះអីចឹងតែផលបុណ្យផលបាបនោះយ៉ាងណារឿងដែលអាចវិនិច្ឆ័យឲ្យញោមបានគឺទោះតែបុគ្គលដែលមានបរិចិត្តវិជ្ជាដូចជាព្រះសម្មាសម្ពុទ្ធឬក៏ព្រះអរហន្តខ័យណាស្របអញ្ចឹងដែលលោកអាចមានអនាគតាំងសញ្ញាហើយនឹងមានបរិចិត្តវិជ្ជាហើយបើដូចអាត្មាអីនេះទៅវិនិច្ឆ័យឲ្យញោមបានបុណ្យប៉ុណ្ណាបាបប៉ុណ្ណានោះមិនបានទេហើយបច្ចុប្បន្ននឹងមានមនុស្សម្នាក់ដែលអាចដឹងថាបុណ្យញោមប៉ុណ្ណាហើយបាបប៉ុណ្ណានោះមានម្នាក់នោះគឺញោមនឹងឯងដែលត្រូវដឹងដោយខ្លួនឯងប៉ុន្តែកត្តាសំខាន់គឺយើងត្រូវសិក្សាឲ្យច្បាស់ថាតើរបៀបណាដែលហៅថាបុណ្យធម្មជាតិដោយមិនដាច់តែហៅថាបាបស្គាល់ឲ្យច្បាស់ទៅហើយមានសតិនឹងជាគ្រឿងតាមដានជាគ្រឿងរលឹកជាគ្រឿងដឹងរបស់ខ្លួនឯងអត់មានអ្នកណាដឹងជាងខ្លួនឯងទេនៅពេលដែលព្រះរមូលពុភៈគង់នៅព្រះអនន្តចិត្តសួរសួរព្រះអង្គពេលមានមនុស្សស្លាប់អីចឹងទៅចិត្តសួរថាតើលោកបដិសន្ធិនៅទីណាហើយអីណាហើយព្រះអង្គចិត្តព្យាករតាមការពិតពីព្រះអង្គទ្រង់ជ្រាបដល់យូរយូរទៅព្រះអង្គថាវិនិច្ឆ័យមិនអស់ទេអនន្តអ្នកគួរកំណត់ដឹងតាមគុណធម៌នៃខ្លួនចុះណាដូចជាបុគ្គលថ្នាក់ណាត្រូវបដិនិព្វានត្រូវបដិសន្ធិក្នុងព្រហ្មលោកឬក៏យ៉ាងម៉េចហ្នឹងគឺទៅលើការប្រព្រឹត្តរបស់ខ្លួនឯងចឹងបាននៅក្នុងពាក្យថាមួយព្រះអង្គសម្ដែងថាអត្តនាវៈកតੰបាបੰបុគ្គលធ្វើបាបដោយខ្លួនឯងអត្តនាវៈសង្កលិសតិរមែងសៅមងដោយខ្លួនឯងអត្តនាអកតੰបាបੰបុគ្គលមិនធ្វើបាបដោយខ្លួនឯងអត្តនាវៈវិសិជ្ជតិរមែងបរិសុទ្ធដោយខ្លួនឯងសទ្ធិអសទ្ធិសេចក្តីបរិសុទ្ធឬមិនបរិសុទ្ធអញ្ចឹងសេចក្តីបរិសុទ្ធហ្នឹងសំដៅលើបុណ្យហ្នឹងឯងហើយអសទ្ធិហ្នឹងការមិនបរិសុទ្ធហ្នឹងគឺបាបហ្នឹងឯង
ัจจตังคืออาศัยแต่ละคนเองเนยโยอัญญังวิสาวทะเยเนี่ยดตีนั้นมันอาญังเนี่ยดตีติดเนาะเอาบริสุทธิ์บานเลยอย่างนั้นคือยังมีสติสัมปชัญญะนั้นคือโทมีอุปการะฉลาดโทมีอุปการะฉลาดบำเพ็ญจำพวกยังถึงอัคคีนั้นคือสตินั้นสัมปชัญญะนั่งพระองค์สมเด็จจังหวังให้ยังจานามือจังแมนนั่นไงปัจจัยดำไปดังฉบับนั้นเวทตัวแต่ยังสควอลสควอลทันนิจิโกซอลนิจิอกุซอลศึกษาอยู่ระดับนั้นให้สำหรับปุตบริษัทยังนั้นบะเมียนออกแก่กูแต่เมียนกุมบาเอ้กูแต่เมียนออกแก่ศึกษาไอ้โยสกอลดังอันปีบาปดังบนแต่ปีมัดดังไอ้ชิบะถ้าทำมาเจ็ดโดยมันได้แต่หาถ้าบาปทำมาเจ็ดโดยมันได้แต่หาถ้าบนให้ยังศึกษาโยรวมเตอร์เกี่ยมูลฐานดังไอ้สกอลแอกุสันละเจ็ดดับปีให้นั้นมหากุสันละเจ็ดใบใบยืนดาวเชียนดาวสมัยบ้านไอ้กับบ้านปั่นนั่งสกอลละชีวิตประจำทั้งไงนู่นปีกรุเวนเอาจิมวยนั่งปีจีวัดประจำทั้งไงได้ดาวโฉงโกยนั่งคือเมียนจัดปั่นนั่งได้จีประจำยังได้ยังเชิงยังกายวิญญาณวิชัยวิญญาณอ้อยกำราโทกาในโทกาโน้ยมันรู้จำปีจัดมาภัยดวงนั่งเตะได้มาหาโกซาบุ๋มใบนั่งวิปปุตเตอร์นกขนมโกซาแกมบอดดับหรือกขนมเซลจีดาวนั่งไออกุศลละจัดดับปีนั้นวิจิให้ในอกุศลละกรรมบดดับนั่งไอ้ไอ้ดังแต่ปนังนะดัดไอ้สุขาบดนั่งเรียนอังเรียนไอ้เถี่ยนั่งขณะเรียนปัตไทยมั้งปนัดเบิดสักสามวิเชตนาบนเชตนาบาปนักนงเสร็จมาเผยดวงบานแต่ปนังคือถ้าเวอชงอเรื่องได้ไม่บนไม่บานนั่งเวเลนชงอเลยไม่เหมือนจังชงอเลยเวอชงอเลยนะสกอลจะบ้าท่านนี่ทำมาจีดนี่หาท่าบ้นทำมาจีดนี่หาท่าบาปรอไปในเย่รอไปสระโดยกลุ่มพงสระใช่ไหมเมื่อนั้นดังเชียงยังแต่ต้องยังคิดหนาหรืออ่านเลยสระเตอร์อันจังสระไปเรื่องนี้ตรงเย่เรื่องนู้นเตอร์จัดเพลียมเตอร์จัดนั่งประเดี๋ยวแขกทนายทนายมาดังเพลียมสระแต่นั่งดังตอนเพลียมแต่อ๋ออันนี้ประเดี๋ยวแขกอันนี้เมื่อนั้นตัดดังแต่ยืดแล้วก็สบายดีเลยน้องเช็ดจังเต้ที่เศร้ามันนอแต่คือยืดครูนไอ้เจเนตดังนั่งจังมาชมกันนะทำไมสุดเสียเปียมวยท่านึกไปได้ยืดแบบบ่อยืดจำไปนะเติมมือเพลย์สำหรับครูนไอ้นั่งไอ้บานชราอันกันนะยืดมือเพลย์ไอ้กิจราอันเป๊กยืดถึงนี่ทะเลไปเลยถนอมเลยดูก็ไอ้ตุบกเกบกไอ้ดูเราทั้งไงสังคมยังปัจจุบันนี้ยังอัดเซลเมื่อเพลย์ครูนไอ้เหมือนเซลจิมเรียเพลย์ครูนไอ้เพลย์กายเพลย์วิชาเพลย์เจ็ดนั่งแบบวิเชตเตอร์เกตเตอร์ไอ้ยังไงจะงั้นเกย์ก็เตอร์ยังก็เตอร์ใบเพลย์ชลุกนี่นะตอนมันเนี่ยกรุบฉับจะราจอจะราจอคือการกึศการทัวร์การในใจกรุบขณีเตอร์เวอเตอร์ขณีเวอต่อขณีเต้ก็น่ะไงนั่งเพลย์ครูนไอ้ไม่เศร้ามือเตะคือมือแต่เพลย์เกินนั่งมันเช็ดแต่เตะเช็ดแต่ตัวเช็ดแต่ฉลุนั่งไงนั่งเชิงให้
ឲ្យអាត្មានិយាយថាញោមបន់បណ្ណាបាបបណ្ណាទៅរៀនបោកខ្លួនឯងទៅក្នុងមួយថ្ងៃហ្នឹងគិតអាក្រក់ប្រមាណដងហើយក្នុងមួយថ្ងៃហ្នឹងគិតល្អប្រមាណដងណែច្រើនជាងអាហ្នឹងហើយហើយស្អីសម្រាប់បោកសតិហ្នឹងជាជីងជីងថ្លឹងសំបីតែនៅក្នុងការបដិបត្តិហ្នឹងមានសតិហ្នឹងគឺជាគោលដងជីងជីងតែម្ដងដូចជានៅក្នុងពលៈ5ឬក៏អន្ត្រី5ហ្នឹងលោកដាក់អញ្ចឹងតែមានសទ្ធិន្ទ្រីសទ្ធិន្ទ្រីវាថ្លឹងជាមួយនឹងបញ្ញន្ទ្រីណាសទ្ធិហ្នឹងវាត្រូវថ្លឹងជាមួយបញ្ញាសទ្ធិជ្រុលពេកក៏មិនកើតបញ្ញាជ្រុលពេកក៏មិនកើតណាសទ្ធិជ្រុលពេកទៅវាអាចចូលទៅក្នុងអធិមោក្ខងប់ទៅក្នុងរឿងអីឈប់គិតឈប់អីជឿឆ្លងទៅចឹងទៅចឹងហើយបានត្រូវថ្លឹងជាមួយបញ្ញាហើយបើបញ្ញាពេកទៅវាអត់សទ្ធាទៅវាច្រើនតែផ្ដេសផ្ដាស់មិឆាទុថេបដ ாய் មានអ្នករឹងតាំងឈប់ស្ដាប់ពីណាអាងខ្លួនឯងឆ្លាតចឹងណាចឹងទីនោះត្រូវថ្លឹងគ្នាសទ្ធាហើយនឹងបញ្ញាណាចឹងបានពីរហ្នឹងអាត្មាឧទាហរណ៍ព្រោះធោនិយាយពីធោសទ្ធានឹងដូចជាមេតបទាំងដឹកសម្បយុទ្ធធោឲ្យខ្ទាតចេញអំពីអកុសលធោប៉ុន្តែបើអត់ចង្កូនវាដូចឡានជាប់ផុងទួងកង់ចេញពីអផុងនឹងអត់បានតម្រង់ស្រួលអាចធ្លាក់ជ្រោះទៀតក៏មានដែរអញ្ចឹងត្រូវមានចង្កូតហ្វ្រាំងគឺបញ្ញានេះឯងដល់ទៅវិរិយន្ត្រីវាត្រូវទៅថ្លឹងជាមួយនឹងសមាធិន្ទ្រីសមាធិនេះសមាធិនេះគឺកាលណាអត់មានដូចតួនឹងដូចស្អីខ្វះវិរិយៈជាស្អីជាគ្រឿងថ្លឹងគឺសតិនៅកណ្ដាលណាសតិន្ទ្រីរលធัวដែលជាពលៈឬក៏អន្ត្រីនោះតែងតែមានសតិនៅកណ្ដាលជានិច្ចណាសតិជាគ្រឿងថ្លឹងជាបង្គោលដើម្បីឲ្យតាមលោកទេស្នាលោកទេស្នាថាគេចូលបន្ទប់ខ្ញុំហើយខ្ញុំសុំសាលាខាងជួរហើយគណៈស្អល់ទីណាចូលបន្ទប់ខាងហើយសាលាខាងជួរហើយអញ្ចឹងដល់បានឡើងកៅគ្នាណាស់ព្រះអង្គខ្ញុំគ្នាគ្នាមកចង់គ្នាចង់ស្បានខ្លាំងខ្លួនសុខខាងជួរសុខទុក្ខព្រះអង្គហើយបានទុំរយបានក៏ឆ្នាំទៅខ្លាំងបន្តលោកអាចលោកអោណាលោកទេស្នាចាំបងចាំទៅចូលបឹង500អាកាសថាសួននឹងវាជាពោវាការឲ្យពោការលើកទឹកចិត្តទេនឹងវាជាទម្លាប់ទៅហើយសាធុសាធុណាសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានប្រាថ្នាយ៉ាងណាសូមឲ្យបានយ៉ាងនោះគាត់មិនថាប្រកាសជាបានទៅយ៉ាងនោះណាគាត់ថាសូមដែរសូមដែរនឹងគេពាក្យលើកទឹកចិត្តអីអញ្ចឹងហើយរឿងបានឋានសួគ៌នេះវាប្រកាសបើវាត្រូវមិនបាច់អស់500ផងអ្នកខ្លះមានតែចិត្តហ្នឹងទៅរួចតាសំខាន់ទៅដោយផ្លូវចិត្តទីហោដូចជាមតមតកណ្ដលីអញ្ចឹងមតកណ្ដលីមានបានធ្វើបុណ្យអស់500ណាអត់ទេឪពុកជាមនុស្សកំណាញ់ហើយដល់តែអត់ធ្វើទានអីសោះកូនឈឺហ្នឹងដល់តែពេលមើលមិនជាគិតថាបើទុកក្នុងផ្ទះអញ្ចឹងងៀតមកឃើញទ្រព្យសម្បត្តិក្នុងផ្ទះលុយអានេះសុំនេះអានេះសុំនោះទៅអស់ហើយលុយហ្នឹងអញ្ចឹងក៏លើកូនទៅរបៀងខាងក្រៅពេលមួយព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តមកផ្សាយឆោប៉ុនរៀងសេទៅគាត់ឃើញនៅពន្លឺហ្នឹងគាត់ខំមើលតាមពន្លឺហ្នឹងឃើញតែព្រះសម្មាសម្ពុទ្ធគាត់ធ្វើនៅសេចក្តីជ្រះថ្លាក្នុងចិត្តដាច់ខ្យល់ទៅ
ទៅតាវតាំងបាត់មានអស់500ណាពីព្រោះវានៅលើចិត្តជ្រះថ្លានៅលើចិត្តល្អមុនងាប់នឹងដូចជារឿងធ្វើទៀនវាសំខាន់វាមិនមែនដើម្បីបានអីសំខាន់គឺដើម្បីចិត្តល្អដើម្បីលះចឹងមិនចឹងមិនអាចថ្មថ្លប់និយាយថាមនុស្សដែលមានចេតនាទៀនពិតប្រាកដលួចគេលែងកើតមកឲ្យតែស្គាល់និយមន័យធ្វើទៀនណាជាមនុស្សលួចគេលែងកើតទោះបីលួចធ្លាក់នៅនឹងហ្មងក៏អត់លួចកើតនឹងវាមនុស្សចេះធ្វើទៀនមែនតើអញ្ចឹងឧទាហរណ៍យើងដែលធ្វើទៀនដូចជ្រះថ្លាឧទាហរណ៍អស់100ដុល្លារដើម្បីជួយអ្នកដតីដើម្បីប្រគេនប្រសងឬក៏ឧបត្ថម្ភចង្ហាន់ឬក៏ស្អីស្អីជួយមើលជំងឺអ្នកដតីចឹងទៅលះទៅអស់100ដុល្លារអាហ្នឹងក៏ធ្វើដល់ការលះណាហ្នឹងអស់100ដុល្លារហ្នឹងស្រាប់តែអង្គុយទៅឃើញគេផ្លិចលុយហ្នឹងឬក៏ចេញលុយមកតាមហោប៉ៅ10ដុល្លារឬក៏20ដុល្លារបើតាមគំនិតខូចលួចយកបានប៉ុន្តែបើមនុស្សធ្វើទៀនដោយការលះដើម្បីភោរផងផ្លូវចិត្តណាលួចអត់ការទេពីព្រោះអីដោយគិតថាលុយ100ដុល្លារមិញនេះណាបើអញមិនឲ្យគេក៏គ្មានវិណាថាអញចាំក៏នៅ100ដុល្លារជារបស់អញដដែលប៉ុន្តែឲ្យនេះឲ្យព្រមអស់ឲ្យព្រមព្រាត់ទីវិហើយការធ្វើទៀនមានន័យថារៀនព្រមព្រាត់ព្រមបាត់បង់បាត់ដោយអស់ចិត្តបាត់ដោយព្រមព្រាត់ពីព្រោះបន្តិចទៀតយើងនឹងលះអស់ហើយចឹងបានចិត្តចកតេទៅនោះបើចិត្តនៅជាប់ចម្ពាក់ទៅស្ថានសួគ៌មិនកើតអញ្ចឹងបានប្រពុតឲ្យរៀនធ្វើទៀននឹងគឺដើម្បីរៀនប្រត់ពីរបស់បន្តិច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 ទៅដើម្បីឲ្យចិត្តនឹងវាស្រាលឲ្យចិត្តនឹងកុំស្អិតជាប់ជាមួយនឹងរបស់នឹងប្រើក៏ប្រើទៅទុកប្រើក៏ប្រើទៅតែកុំឲ្យស្អិតមេរៀននៃការឲ្យទៀននេះគឺដើម្បីឲ្យចិត្តនឹងវាឈប់ស្អិតណាហើយបើ100ដុល្លារនោះបើយើងកុំធ្វើបន់ទៅកុំដាក់ទៀនទៅមានពីណាមកទៀនពីហោប៉ៅយើងប៉ុន្តែបើយើងព្រមលះព្រមអស់ហើយណាដល់ព្រមអស់ហើយសិតតែឃើញលុយគេលៀនមក10ដុល្លារ20ដុល្លារមកបើយកបានណាប៉ុន្តែគិតអញ្ចឹងថាចាំបាច់ទៅលួយគេនាំឲ្យបានឈ្មោះថាចោលទៅអីទៅគេមិនដឹងក៏ដឹងតែខ្លួនឯងជាចោលដែលចាំបាច់ទៅលួយទៅអីបើទុកអា100ដុល្លារហ្នឹងវិញវាមិនស្រួលទេនឹងនេះបើស្គាល់និយមន័យនៃការឲ្យទៀនពិតប្រាកដហើយនោះហ្នឹងព្រមតិចទៀតទៅអត់បងព្រះអង្គឲ្យយើងរៀនលះបង់ទៀនខាងក្រៅឲ្យព្រមព្រាត់ឲ្យព្រមព្រាត់ពីរបស់នឹងយូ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 ទៅយើងនឹងប្រែប្រួលលះខ្លួនរាងកាយយើងទៅធ្លាប់ស្រឡាញ់ធ្លាប់ស្អាតនឹងវាត្រូវប្រែប្រួលព្រមទៀតព្រមឲ្យវាទៅអញ្ចឹងទៀតបន្តិចទៀតទៅចិត្តងប់ទៅព្រមអស់ជីវិតនឹងទៀតដល់អាចិត្តស្លាស់អញ្ចឹងមិនទៅឋានសួគ៌រួចហើយបើនៅជាប់នឹងតកែនោះនឹងតកែឬក៏កលាតថ្មមិនដឹងដែរព្រោះគាត់ថាចិត្តវាជាប់ទៅណែមិនរួចទេនឹងអញ្ចឹងលោកខាងមុខនឹងជាវិស័យនៃអំណាចផ្លូវចិត្តរបស់យើងដែលវាមិនសើមងដែលវាមិនអាក្រក់នោះហើយវាមិនជាគ្រឿងខុសតោះអីទេប៉ុន្តែរឿងខុសតោះត្រង់ណាឲ្យពួរនោះវាច្រើនពេកច្រើនពេកសិតតហូហែតប៉ែលោតទៅបានឡានបានវិឡាបានចិត្តតែបន្ថែមហ្នឹងទៅវាធ្វើឲ្យមនុស្សចូលខុសរឿងធ្វើឲ្យមនុស្សឈប់សង្កល់រឿងល្អហ្នឹងថាជាល្អពិតអញ្ចឹងបានពួរព្រះអង្គអត់ឲ្យច្រើនពេកទេឲ្យច្រើនពេកមនុស្សឡែងព្យាយាមធ្វើល្អអានទីឲ្យរហូតដល់ធ្វើអាចារ្យធ្វើបុណ្យអីឬអាចារ្យទៀតអាចារ្យនោះប្រកែឲ្យពលវាទៅជាអញ្ចឹងទៅការអីអូអាចារ្យនេះប្រកែឲ្យពលប្រកែហៅទេវតាឃើញណាវាលែងលែងរើសថាអាចារ្យណាមានគុណធម៌គាត់ប្រយល់ល្អក្នុងជីវិតអីចេះចេះលែងហោះអញ្ចឹងណារើសអាចារ្យណាដែលមានហុងស៊ុយមានហាងឆេងអញ្ចឹងទៅអូដូចអាចារ្យថ្ងៃនេះអាចារ្យខ្មែរថោកថោកអាចារ្យចិនថ្លៃថ្លៃអញ្ចឹងទៅ